បាទសួស្តីអ្នកនរគ្នាបាទថ្ងៃនេះIT Today មានកលិខ្លីមួយនិយាយអំពីរបៀបលេង Facebook កុំឲ្យគេដឹងថាយើងអនឡាញបាទអូខេចឹងកុំឲ្យខាតពេលយូរយើងទៅទាំងអស់គ្នាបាទចឹងខ្ញុំនឹងបង្ហាញនៅក្នុងទូរស័ព្ទ iPhone បាទសម្រាប់ទូរស័ព្ទ iPhone មានអាឡៃ option មួយដែលគេហៅថាបិទទៅកុំឲ្យគេដឹងថាយើងលេង Facebook គេដឹងថាយើងអនឡាញទេបាទបាទអញ្ចឹងយើងចូលទៅកាន់ Messenger បាទអូខេចូលទៅកាន់ Messenger អូខេបាទយើងចូលទៅកាន់ Messenger យើងចូលទៅកាន់ Messenger បន្ទាប់មកយើងចុចកន្លែងនេះសញ្ញារូបរបស់យើងនឹងបាទបាទអញ្ចឹងនៅក្នុង iPhone វាមាន option មួយមានពាក្យថានេះបាទពេលដែលយើងចុចអញ្ចឹងទៅវាចេញអញ្ចឹងបាទពេលចុចអញ្ចឹងមកវាដាក់ថា availability បាទនៅត្រង់ចំណុចហ្នឹងយើងធីកមកបាទពេលដែលយើងយកយើងបិទវាចោលមកពេលហ្នឹងហើយនៅពេលហ្នឹងហើយពេលហ្នឹងហើយដល់ពេលយើង online Facebook អត់មានអ្នកគេដឹងថាយើង online ទេបាទពេលយើងលី Facebook ក៏មានអ្នកដឹងថាយើង online Facebook ហ្នឹងបាទកន្លែងចោះចំណុចហ្នឹងមួយក៏គេដឹងគេអាចយើងគេអាចដឹងថាយើងលេង Facebook ទេអញ្ចឹងបើសិនបើយើងចង់បើកយើងចង់ឲ្យគេដឹងវិញយើងគ្រាន់តែទៅកន្លែងហ្នឹងហើយយើងបើកវិញទៅចប់ហើយបាទអញ្ចឹងអរគុណសម្រាប់ការតាមដានវីដេអូហើយសូមជួយ Subscribe ចំណុចខ្ញុំផងដើម្បីទទួលបានលឺខ្លីៗពី IT Today បាទអរគុណ